Boys Kids Cambodia រដូវកាលទី2វគ្គ Live Show គណៈអធិបតីជាទីគោរពប្រិយមិត្តទស្សនិកជនជាទីមេត្រីជាបន្តនេះគឺតម្រូវទៅលើបេក្ខជនដែលមកពីខេត្តសៀមរាបស្ថិតនៅក្នុងធីមកញ្ញាគឺទេពពិសាមារ៉ាមអ្នកនេះបានចូលរួមវគ្គជម្រុះដំបងនៅខេត្តសៀមរាបជាមួយក្តីសង្ឃឹមថ្មីសម្រាប់ជីវិតរបស់គាត់ណាមួយនឹងថាខ្ញុំឈឺគាត់ត្រូវបានកម្មវិធី The Voice Kids Cambodia រដូវកាលទី2ជ្រើសរើសសម្រាប់វគ្គ The Blind Audition ទេពពិសិដ្ឋបានចូលមកបើកទំព័រសម្រាប់ការប្រឡងប្រជែងដ៏អស្ចារ្យពេលនោះពិសិដ្ឋពិតជាច្រៀងបានយ៉ាងពិរោះកៅអីចំនួន3បានវិលទៅរកគាត់ស្ថានភាពពេលនោះគឺពិតជាមិនធម្មតាគ្រប់គ្រប់គ្នារីករាយសាទរចំពោះវត្តមានរបស់ពិសិដ្ឋអូននាងមិនផ្ដោឈ្មោះស្មតអូនកញ្ញាទទួលបានកុមារាទេពិសិដ្ឋជាកូនក្រុមដោយក្តីរីករាយបំផុតកុមារាទេពិសិដ្ឋបន្តប្រឡងប្រជែងក្នុងវគ្គ The Battle គាត់បានជ្រៀងតតាំងជាមួយកុមារាលីឌីបេលីនិងកុមារីហងសុបទេវីមានធម្មតាណាអង្គកុមារទាំង3រូបបានសហការគ្នាជ្រៀងតទល់គ្នាបានយ៉ាងល្អពិសិដ្ឋតែពេលនោះខូចកញ្ញាមានទំនុកចិត្តនឹងជ្រើសរើសយកកុមារាទេពិសិដ្ឋឲ្យបន្តប្រឡងប្រជែងក្នុងវគ្គ Live Show សប្តាហ៍ទី1Sorry កុមារាទេពិសិដ្ឋត្រៃជ្រៀងយ៉ាងមានទំនុកចិត្តដូចជាតារាចម្រៀងអាជីពម្នាក់អញ្ចឹងកុំហងផងឆ្កងដែរបងបានសាងលើអូនការងារគឺពេញដោយភាពជឿជាក់លើខ្លួនឯងតែម្ដងមកដល់រៀបរៃនេះពិសិដ្ឋបញ្ចេញនូវសមត្ថភាពដ៏ល្អឥតខ្ចោះទេពិសិដ្ឋហើយគាត់ទទួលបានសម្ដែងគាំទ្រច្រើនជាងគេពីទស្សនិកជនពិសិដ្ឋបានបន្តចូលមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពិសិដ្ឋនៅតែអាចបង្ហាញសមត្ថភាពនិងទឹកដមសម្លេងរបស់គាត់សំរាយបាដុំបងយំសួរទៅស្រីពិសិដ្ឋគឺតែងតែធ្វើឲ្យខ្ញុំមានកម្លាំងចិត្តហើយមិនដែលធ្វើឲ្យខ្ញុំខកចិត្តទេពិសិដ្ឋអ្វីបើគាត់មិនអាចរក្សាសម្លេងគាំទ្រច្រើនជាងគេពីទស្សនិកជនតែក្មេងប្រុសម្នាក់នេះនៅតែរក្សាឱកាសបានយ៉ាងល្អសម្រាប់វគ្គផ្ដាច់ព្រាត់នៅក្នុងរាត្រីនេះនេះជាកុមារាទេពិសិដ្ឋBoys Kids Cambodia រដូវកាលទី2វគ្គផ្ដាច់ព្រួតខំទុំណាស់ដែរតែទុំមិនជួមទឹកភ្នែកអាភពដំដាមគ្នាស្រងបេះដូងឆេះក្តៅស្រែករកក្នុងហុងវេលាទុកសោករែកពំតែអែភ្លេចហើយឬអីគ្រាស្រីលំបាក់ជីវិតសែនតោកយ៉ាងរស់សាន់ទៅលូតនមកសិនតំឡើងរឹងខាយរ៉ៃយស្នាយបងឈីលបាយចៃប្រុសគ្រប់គ្នា
ក្តីបងញាតុងធបើជ្រលអង្គនិស័យផ្លៃគង់ទឹដល់ទុកមកអោយបងរាប់គ្នាថ្ងៃក្រោឥឡូវនេះចង់ស្ដាប់ការយល់ឃើញពីខ້ອຍរបស់យើងវិញម្ដងចាដូច្នេះសូមអញ្ជើញខ້ອຍសុវត្ថិអរគុណពិសេសទាំងការស្លៀកពាក់រៀបចំខ្លួនទាំងសំឡេងទាំងកាយវិការមើលទៅថ្ងៃនេះពិសេសធ្វើបានល្អពូជូនពរឲ្យពិសេសទទួលបានជោគជ័យនៅក្នុងយប់នេះអរគុណពិសេសអរគុណច្រើនបន្តសូមអញ្ជើញខ້ອຍឈ្វីសាចាពិសេសថ្ងៃនេះមើលទៅនេះយើងមើលទៅកំឡុងហ្មងមើលទៅស្អាតហើយសង្ហាពិសេសគឺសមត្ថភាពច្រៀងរបស់ពិសេសកាន់តែវិវត្តឃើញថាជាស្ដែងគឺតន្ត្រីនេះគឺតន្ត្រីផ្ដាច់ព្រាត់ហើយសមត្ថភាពរបស់ពិសិដ្ឋមើលទៅគឺកាន់តែល្អជ្រៀងបានកាន់តែល្អអញ្ចឹងបងវិសាមានអីទេគ្រាន់តែជូនពរឲ្យពិសិដ្ឋទទួលបានជោគជ័យក្នុងយប់នេះចាអរគុណអរគុណច្រើនគ្រូបង្វឹកញញឹមណាស់ចាដូច្នេះសូមជើញខូចកញ្ញាអរគុណចាមានសួរអរគុណណាពិសិដ្ឋសម្រាប់ថ្ងៃនេះចំពោះការប្រឹងប្រែងរបស់ពិសិដ្ឋពិសិដ្ឋគឺជាបេក្ខជនដែលជ្រៀងពោពេញទៅដោយការប្រុងប្រយ័ត្នអញ្ចឹងថ្ងៃនេះគឺគាត់ទទួលបានការមែនគាត់ការពារសម្លេងខ្លួនឯងនៅតែរក្សាឲ្យអាចធ្វើបានល្អបញ្ចេញនូវសមត្ថភាពបានល្អមិញមានតែពាក្យថាជូនពរឲ្យពិសិដ្ឋទទួលបានភាពជោគជ័យនៅក្នុងយប់នេះផ្ទាល់ចាអរគុណអរគុណច្រើនដូច្នេះជាការងាយស្រួលក្នុងការកត់សម្គាល់បេក្ខជនបេក្ខនារីទាំងអស់សូមបញ្ជាក់ជូនទៅកាន់ទស្សនិកជនម្ដងទៀតកុមារាទេពពិសិដ្ឋកូនក្រុមរបស់ធីមកញ្ញានៅក្នុងតន្ត្រីនេះលេខកូដសម្គាល់ខ្លួនលេខ5សូមត្រៀមទូរស័ព្ទទាំងអស់គ្នាណាពេលវេលាសំខាន់ចិត្តមកដល់មែនតើហើយជូនពរពិសិដ្ឋសំណាងល្អអរគុណច្រើន The Voice Kids Cambodia រដូវកាលទី2វគ្គ Live Show